ជនធនណាបរិមាណបៃក្បាលស្លាប់ភ្លៀមភ្លៀមបន្តពីត្រូវឈើនៅលើអាគីតដែលកំពុងសាងសង់ធ្លាក់មកចំ មានផ្ទះឈើមួយដុំធំបានធ្លាក់ពីលើការដ្ឋានសំណង់មួយកន្លែងលោកបរោះជាបុគ្គលិកផ្នែកដឹកជញ្ជូនក្រុមហ៊ុនឯកជនមួយឈ្មោះ The Australia Fine Food ត្រូវក្បាលបណ្តាលឲ្យដួលដេកស្លាប់ក្នុងធ្លុកឈាមហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង2:55នាទីរសៀលថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2022នៅតាមបណ្តោយផ្លូវសាធារៈទល់មុខសាកលវិទ្យាល័យបៀលប្រៃក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញ តាមប្រពន្ធពោដើមនៅក្នុងកន្លែងកាត់ហេតបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះយ៉ាត់ស៊ីថាតអាយុ23ឆ្នាំជាបុគ្គលិកផ្នែកដឹកជញ្ជូនក្រុមហ៊ុនឯកជនឈ្មោះ The Australia Fine Food នៅមុនពេលកាត់ហេតគេឃើញបរោះរងគ្រោះដែលជាបុគ្គលិករបស់ក្រុមហ៊ុនបានដើរទៅខាងក្រោមការ៉ាថានមិនរៀបរយខាងលើនេះស្រាប់តែកំពុងតែដើរដើរការ៉ាថានោះបានធ្លាក់បន្ទះឈើមួយពីជាន់លើ ត្រូវចំក្បាលរបស់យុវជននោះស្លាប់ភ្លាមភ្លាមនៅកន្លែងកើតហេតុតែម្ដងសមិជ្ជៈផងដែរទីតាំងការដ្ឋាននេះគឺมันមានការហុំពត់លក្ខណៈបច្ច័យគតិឲ្យបានត្រឹមត្រូវតាមគោលការណ៍នោះទេបើតាមប្រពន្ធព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលຮູ້នៅចិត្តខាងក្បែរទីតាំងការដ្ឋានបានឲ្យដឹងបន្ថែមថាទីតាំងការដ្ឋាននោះតែងតែមានធ្លាក់ដៃ ពលកឈើជាញឹកញាប់ក៏ប៉ុន្តែសំណាងល្អមិនត្រូវលើប្រជាពលរដ្ឋនៅចិត្តនោះក្រွမ်းតែបះពាល់លើសម្ភារៈរបស់ប្រជាពលរដ្ឋខ្លះៗប៉ុណ្ណោះនេះពេលគន្លងមកក្រៅកាតគ្រូឧបតិហេតកំពុងសម្បត្តិកិច្ចមូលដ្ឋានបានចុះមកធ្វើការហុំពត់និងធ្វើការទំញាក់ទំនងទៅសម្បត្តិកិច្ចជំនាញចុះមកធ្វើការសាវីជ័យសតនៅជំនួយកាតខាងលើដើម្បីធ្វើការទំញាក់ទំនងទៅសច្ញាតមកទៅទស្សពយកទៅធ្វើបុនតាមប្របៃណី